សូមជម្រាបសួរលោកលោកស្រីប្រិយមិត្តទូរទស្សនិកជនជាទីគោរពវិលមកជួបគ្នាសាជាថ្មីនៅក្នុងកម្មវិធីហោមីព័ត៌មានពេលរសៀលបាទសូមជម្រាបសួរដល់ទស្សនិកជនជាទីមេត្រីសូមស្វាគមន៍មកកាន់ព័ត៌មានហោមីពេលរសៀលបាទយើងនឹងមានព័ត៌មានជាច្រើនអំពីព័ត៌មានសន្តិសុខក៏ជាព័ត៌មានគ្រោះថ្នាក់ចរាចរណ៍បាទជាដំបូងកញ្ញាសំនៀងបាទចាលោកអ្នកជាដំបូងនេះនាងខ្ញុំជម្រាបជូនលោកអ្នកតតតនៅនាយករដ្ឋមន្ត្រីកម្ពុជាគឺបានទៅបំពេញទស្សនកិច្ចនៅប្រទេសឡាវចាគឺសម្ដេចតេជោចាសសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានៅម៉ោង8ព្រឹកថ្ងៃទី6ខែមករា2014នេះគឺបានដឹកនាំគណៈប្រតិភូជាន់ខ្ពស់មួយក្រុមទៅបំពេញទស្សនកិច្ចជាផ្លូវការនៅប្រទេសឡាវរយៈពេល2ថ្ងៃគឺចាប់ពីថ្ងៃទី6ថ្ងៃទី7កុម្ភៈហើយដំណើរបំពេញទស្សនកិច្ចនេះនឹងធ្វើឡើងតាមការអញ្ជើញរបស់អាយដាមថងសេងធម្មវងនាយករដ្ឋមន្ត្រីឡាវយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសកម្ពុជាគឺបានដឹងថាគណៈប្រតិភូដែលអមដំណើររួមមានឯកឧត្តមឧបនាយករដ្ឋមន្ត្រីហៅនំហុងរដ្ឋមន្ត្រីការបរទេសកម្ពុជាឯកឧត្តមបណ្ឌិតសភាចារសុកអានឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីនិងសមាជិកដទៃទៀតនៃរាជរដ្ឋាភិបាលកម្ពុជានៅក្នុងដំណើរទស្សនកិច្ចនោះសម្តេចតេជោហ៊ុនសែននិងឯកឧត្តមថងសិង្ហធម្មវងនឹងជួបពិភាក្សាការងារជាផ្លូវការហើយនឹងអញ្ជើញធ្វើជាអធិបតីភាពនៅក្នុងពិធីចុះហត្ថលេខាទៅលើឯកសារដូចខាងក្រោមទី1គឺអនុស្សរណៈនៃការយោគយល់គ្នាស្ដីពីកិច្ចសហប្រតិបត្តិការអភិវឌ្ឍវិស័យសុខាភិបាលទី2អនុស្សរណៈនៃការយោគយល់គ្នាស្ដីពីកិច្ចសហប្រតិបត្តិការលើវិស័យច្បាប់និងយុត្តិធម៌ទី3អនុស្សរណៈនៃការយោគយល់គ្នាស្ដីពីកិច្ចសហប្រតិបត្តិការទៅលើវិស័យវប្បធម៌និងសិល្បៈសម្រាប់ឆ្នាំ2014-2017 ទី4កិច្ចព្រមព្រៀងស្ដីពីវិស័យអប់រំសម្រាប់ឆ្នាំ2014-2018 ទី5ផែនការកិច្ចសហប្រតិបត្តិការសម្រាប់ឆ្នាំ2014រវាងក្រសួងមហាផ្ទៃនៃព្រះរាជាណាចក្រកម្ពុជានិងក្រសួងសន្តិសុខសាធារណៈនៃសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវទី6អនុស្សរណៈនៃការយោគយល់គ្នាស្ដីពីការបង្កើតអគ្គកុងស៊ុលរវាងព្រះរាជាណាចក្រកម្ពុជានិងសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវហើយទី7គឺកិច្ចព្រមព្រៀងស្ដីពីការបង្កើតចំណងមេត្រីភាពរវាងរាជធានីភ្នំពេញនិងរដ្ឋធានីវៀងចន្ទហើយសូមជម្រាបថាក្រៅពីចុះអនុស្សរណៈយោគយល់គ្នាសម្ដេចតេជោហ៊ុនសែននឹងជួបសម្ដែងការគួសមដោយឡែកជាមួយនឹងលោកជួបម៉ាលីសៃណាសនប្រធានរដ្ឋនៃសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវនិងលោកស្រីប៉ានីយ៉ាថាទូប្រធានសភាជាតិនៃសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវបាទនេះគឺជាការពង្រឹងទំនាក់ទំនងរវាងប្រទេសកម្ពុជានិងប្រទេសឡាវដែលយើងឃើញថានៅក្នុងដំណើរទស្សនកិច្ចរបស់សម្ដេចតេជោហ៊ុនសែននឹងមានអនុស្សរណៈយោគយល់គ្នាជាច្រើននឹងមានការចុះហត្ថលេខាដើម្បីធ្វើយ៉ាងណាពង្រឹងទៅវិស័យពាណិជ្ជកម្មវិស័យច្បាប់និងវិស័យផ្សេងៗទៀតដែលជំរុញឲ្យកំណើនសេដ្ឋកិច្ចនៅតាមបន្ទាត់ព្រំដែននៃប្រទេសឡាវនឹងកាន់តែមានការរីកចម្រើនជាបន្តទៀតហើយក៏បង្កើននូវទំនាក់ទំនងឲ្យប្រទេសទាំងពីរកាន់តែជិតស្និទ្ធគ្នាជាបន្តទៀតបាទនេះគឺជាដំណើរទស្សនកិច្ចរបស់ប្រមុខរដ្ឋាភិបាលកម្ពុជារយៈពេល2ថ្ងៃនៅក្នុងប្រទេសឡាវបាទយើងសូមបញ្ចប់ព័ត៌មាននឹងទៅប៉ុណ្្នឹងចុះយើងបន្តព័ត៌មានពាក់ព័ន្ធនឹងក្រសួងពាណិជ្ជកម្មវិញម្ដងរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មបានអះអាងថាសេដ្ឋកិច្ចកម្ពុជាក៏ដូចជាការពង្រឹងនៅទំនាក់ទំនងសេដ្ឋកិច្ចគឺកម្ពុជាកំពុងតែធ្វើកំណែទម្រង់កិច្ចសហប្រតិបត្តិការគ្រប់ជ្រុងជ្រោយសម្រាប់ពាណិជ្ជកម្មរវាងប្រទេសកម្ពុជានិងពិភពលោកបាទយើងគិតថាអាដាមទេសរដ្ឋមន្ត្រីសុនចន្ទថុលរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មបានអះអាងថារដ្ឋាភិបាលកម្ពុជាបាននឹងកំពុងធ្វើកំណែទម្រង់កិច្ចសហប្រតិបត្តិការគ្រប់ជ្រុងជ្រោយសម្រាប់ពាណិជ្ជកម្មរវាងប្រទេសកម្ពុជានិងពិភពលោកការថ្លែងបែបនេះបានធ្វើឡើងនៅក្នុងឱកាសចូលរួមពិធីរដ្ឋសម្បត្តិសនៅក្នុងស្ថានទូតប្រទេសថៃស្ថានទូតថៃនៅប្រជាណាចក្រកម្ពុជាកាលពីថ្ងៃទី5ខែកុម្ភៈឆ្នាំ2014ដែលប្រព្រឹត្តនៅស្ថានទូតថៃបាទអាយដាមសុនចន្ទថុលបានមានប្រសាសន៍ថានយោបាយដោះដូរពាណិជ្ជកម្មក្រៅប្រទេសគឺមានសារៈសំខាន់ណាស់ដែលមិនអាចកាត់ផ្តាច់បានជាមួយគ្នានេះផងដែរការដោះដូរពាណិជ្ជកម្មរវាងប្រទេសកម្ពុជានិងប្រទេសថៃក៏មានការកើនឡើងនិងមានការរីកចម្រើនពីមួយថ្ងៃទៅមួយថ្ងៃដូច្នេះដើម្បីទំហំពាណិជ្ជកម្មទ្វេភាគីកាន់តែរីកចម្រើនបន្ថែមទៀតគឺវាតតែមានកិច្ចសហការឲ្យកាន់តែរឹងមាំបន្ថែមទៀតអាដាមសុនចន្ទថុលក៏បានសង្កត់ធ្ងន់ថាការធ្វើពាណិជ្ជកម្មទ្វេភាគីរវាងកម្ពុជាថៃគឺមានសារៈសំខាន់បំផុតសម្រាប់ជីវភាពរស់នៅប្រចាំថ្ងៃនៃប្រជាជនទាំងពីរលោកតូចាយុទ្ធផាឌីអគ្គរដ្ឋទូតថៃប្រចាំនៅប្រជាណាចក្រកម្ពុជាបានថ្លែងថាការរៀបចំឲ្យមានរដ្ឋត្រីសមរសនៅថៃឡង់គឺជាលើកដំបូងនៅក្នុងរាជធានីភ្នំពេញនៃស្ថានទូតថៃនៅពេលនេះគឺក្នុងគោលបំណងបង្ហាញពីកិច្ចសហប្រតិបត្តិការគ្រប់ជ្រុងជ្រោយជាលក្ខណៈប្រពៃណីជាយូរលង់ណាស់មកហើយរវាងប្រទេសកម្ពុជានិងប្រទេសថៃគិតរាប់បញ្ចូលទាំងផ្នែកមិត្តភាពនិងកិច្ចសហប្រតិបត្តិការជាដើម
លោកបានជាទីថាការរៀបចំឲ្យព្រឹត្តិការណ៍នេះកើតឡើងគឺក្នុងនៃរដ្ឋចំណងមិត្តភាពក៏ដូចជាកិច្ចសហប្រតិការឲ្យកាន់តែរឹងមាំគួរបញ្ជាក់ឲ្យដឹងផងដែរថាប្រទេសកម្ពុជានិងប្រទេសថៃតែងតែរៀបចំឲ្យមានពិព័រណ៍ពាណិជ្ជកម្មជារៀងរាល់ឆ្នាំក្នុងគោលបំណងជំរុញសកម្មភាពពាណិជ្ជកម្មទ្វេភាគីនៃប្រទេសទាំងពីរបាទនេះគឺទំនាក់ទំនងរវាងកម្ពុជាថៃដែលយើងឃើញថាមានការពង្រឹងក៏ដូចជាពង្រីកបន្ថែមទៀតឲ្យមានកាន់តែខ្លាំងក្លាបាទយើងបញ្ចប់ព័ត៌មានពីទំនាក់ទំនងកម្ពុជាថៃនឹងតែប៉ុណ្្នឹងចុះយើងបន្តព័ត៌មានសន្តិសុខក៏ដូចជាព័ត៌មានគ្រោះថ្នាក់ចរាចរណ៍ផ្សេងផ្សេងបាទជាបន្តនឹងគឺព័ត៌មានអគ្គិភ័យដែលយើងឃើញថារយៈពេលប្រមាណខែចុងក្រោយនេះគឺបញ្ហាអគ្គិភ័យមិនសូវកើតមានទេប៉ុន្តែក្រោយពីចូលឆ្នាំបន្តិចចូលឆ្នាំចិត្តបន្តិចគឺមានបញ្ហាអគ្គិភ័យមួយគឺបានកើតឡើងគឺសិប្បកម្មផលិតនិងការច្នៃសម្ភារៈធ្វើអំពីស្មន់ស្មិតមួយកន្លែងដែលមានទីតាំងស្ថិតនៅក្នុងដីឡូមួយកន្លែងគ្មានលេខស្ថិតនៅក្នុងភូមិស្ពានខ្ពស់សង្កាត់គីឡូម៉ែត្រលេខ6ខណ្ឌឫស្សីកែវត្រូវបានអគ្គិភ័យឆាបឆេះកាលពីវេលាម៉ោង10ព្រឹកមិញនេះគឺនៅថ្ងៃទី6ខែកុម្ភៈឆ្នាំ2014ប្រភពព័ត៌មានពីកន្លែងកើតហេតុបាននិយាយដឹងថាសមាជិកសិប្បកម្មកែច្នៃស្មិតខាងលើនេះគឺជាកម្មសិទ្ធិរបស់លោកច័ន្ទថាហើយលោកមានទីតាំងស្ថិតនៅក្នុងសង្កាត់ឫស្សីកែវមួយកន្លែងទៀតមុនពេលដែលគេភេឆាបចេះនេះសិប្បកម្មនេះមិនដំណើរការទេគឺទុកចោលឲ្យកម្មករទៅធ្វើការរីឯសិប្បកម្មមួយទៀតនៅសង្កាត់ឫស្សីកែវវិញបាទហើយសិប្បកម្មរបស់លោកច័ន្ទថាមានការច្នៃដូចជាទូកអូបឡានក្មេងលេងសុទ្ធតែធ្វើអំពីស្មិតទាំងអស់ដែលគេភេឆាបចេះនោះគឺគ្មាននរណាម្នាក់នៅទេមានតែចុងភៅម្នាក់គត់ដែលដេកចាំសិប្បកម្មហើយអគិភ័យបានឆាប់ឆេះផ្នែកខាងក្រោមនៃសិប្បកម្មហើយគាត់សង្ស័យថាប្រហែលជាមានក្មេងខ្វៀលកោឬនរណាម្នាក់ដុតសំរាមដែលមិនដឹងជាធ្វើដែលធ្វើឲ្យមានអគិភ័យឆាប់ឆេះអគិភ័យបានឆាប់ឆេះយ៉ាងខ្លាំងដោយសារតែខាងក្រោយសិប្បកម្មនោះគឺមានទុកជោស្មិចជាច្រើនហើយពុំសម្រាប់ផលិតគ្រឿងជោផងដែរដែលពេលភ្លើងអគិភ័យដែលឆាប់ឆេះប្រជាបរតនៅជិតខាងបាននាំគ្នាយកទឹកទៅជួយពន្លត់តែដោយសារតែភ្លើងឆេះខ្លាំងពេកទើបមិនអាចពន្លត់បានរហូតទៅដល់សមាជិកនគរបាលខណ្ឌឫស្សីកែវបានដឹកនាំដោយលោកទៀងច័ន្ទនីសាអធិការខណ្ឌឫស្សីកែវបានហៅរថយន្តពន្លត់អគ្គិភ័យជួយបាញ់ពន្លត់អគ្គិភ័យត្រូវបានរលត់ទាំងស្រុងទៅវិញបន្ទាប់ពីរថយន្តពន្លត់អគ្គិភ័យបានបាញ់ពន្លត់តាន់ពេលវេលាក្នុងករណីអគ្គិភ័យខាងលើមិនបណ្ដាលឲ្យមាននរណាម្នាក់រងរបួសនោះទេបាទនេះគឺបញ្ហាអគ្គិភ័យដែលបានកើតឡើងនៅខណ្ឌឫស្សីកែវដូច្នេះសូមមានការប្រុងប្រយ័ត្នចំពោះភ្លើងទៀនក៏ដូចជាការបិទបារ៉ែតអ្វីផ្សេងៗនោះបាទលោកអ្នកឥឡូវនេះយើងបន្តទៅព័ត៌មានមួយទៀតគឺផឹកស្រាអស់6លីត្រហើយក៏វាយក្បាលវាយសង្សារខ្លួនឯងនឹងបែកក្បាលហើយសន្លប់ឈឹងតែម្ដងរួចហើយក៏រត់ខ្លួនគេចខ្លួនបាត់គឺស្ត្រីក្រៅអូខេម្នាក់ដែលរងរបួសបែកក្បាលហើយផុងលលាហូរឈាមស្រោចខ្លួនសន្លប់នៅនឹងកន្លែងកើតហេតុបន្ទាប់ពីសង្សារនឹងនាំទៅផឹកស៊ីនៅផ្ទះហើយស្រវឹងរៀងខ្លួនក៏បន្តទៅច្រៀងក្រៅអូខេហើយក៏វាយទៅលើនាងរួចរត់គេចខ្លួនបាត់តែម្ដងកាលពីវេលាម៉ោងប្រមាណជា 16:50 នាទីល្ងាចចាស់ហើយនៅម្សិលមិញនេះគឺស្ថិតនៅផ្ទះមួយកន្លែងនៅក្នុងភូមិគោកបន្ទាយសង្កាត់ព្រៃសរខណ្ឌដង្កោស្ត្រីដែលរងគ្រោះគឺឈ្មោះថាស្រីកាអាយុ26ឆ្នាំមុខរបរគឺជាស្ត្រីក្រៅអូខេជាស្ត្រីមានម៉ាយកូនប្រុសម្នាក់ស្នាក់នៅផ្ទះជួលភូមិគោកបញ្ជាន់សង្កាត់ចំចៃខណ្ឌពោធិ៍សែនជ័យមានស្រុកកំណាត់នៅសង្កាត់ច្បារអំពៅ2ខណ្ឌមានជ័យហើយចំណែកជនដៃដល់គឺឈ្មោះថាសាត់សរ៉នភេទប្រុសអាយុ27ឆ្នាំមុខរបរមិនពិតប្រកបហើយត្រូវជាកូនមេភូមិដែលរស់នៅក្នុងភូមិត្រពាំងរំចកសង្កាត់ចំចៃខណ្ឌពោធិ៍សែនជ័យសាកសួរដែលនៅកន្លែងកាត់ហេតុគឺបានឲ្យដឹងថាស្ត្រីរងគ្រោះនឹងជនបង្កជាសង្សារនឹងគ្នាហើយនៅមុនពេលដែលកាត់ហេតុជនបង្កបានទូរស័ព្ទហៅសង្សារទៅផឹកស៊ីនៅផ្ទះរបស់គេនៅភូមិត្រពាំងរំចេចរួមជាមួយនឹងមិត្តភ័ក្តិរបស់ជនបង្កម្នាក់ទៀតដែលនាំគ្នាផឹកស្រាសអស់6លីត្រដោយក្លែមនឹងស្វាយខ្ចីហើយលុះមកដល់ស្រវឹងពេលចាអភ័យទោសលោកដាស្រវងរៀងខ្លួននឹងនាំគ្នាទៅជិះរឿងក្រៅអូខេនៅផ្ទះមួយកន្លែងដែលមានម្ចាស់ផ្ទះនឹងឈ្មោះថាសំហៀងភេទស្រីអាយុ42ឆ្នាំមុខរបរនឹងលក់ដូរនៅផ្ទះជិតកន្លែងកាត់ហេតុហើយប្រភពដដែលនឹងក៏បានបន្តថាខណៈដែលអ្នកទាំងពីរអ្នកនឹងកំពុងតែផឹកស៊ីរួមជ្រៀងជន់បង្កឈ្មោះសាត់សរ៉នបានដើរចេញទៅរកបេះផ្លែស្វាយនៅផ្ទះរបស់គេហើយយកមកខ្លែមបន្តទៀតស្ត្រីរងគ្រោះដែលរួមជាមួយនឹងបរិសម្នាក់ទៀតចាគឺខ្លែមជាមួយគ្នានឹងដែលបរិសជន់បង្កនឹងយូរពេកក៏បានបិទក្រៅអូខេសិនចាំសង្សារអ្នកមកវិញសម្បើកបន្តទៀតហើយលោកដាស់ជន់បង្កវិលមកពីបេះផ្លែស្វាយវិញឃើញនាងជាសង្សារបិទក្រៅអូខេខឹងមួរមកក្តៅក្រហាយហើយក៏ទាញកៅអីជាប់សំពងវាទៅលើក្បាលរបស់នាងរហូតដល់ហើមមុខពោគឺផុងលាក្បាលហូរឈាមជោកខ្លួនសន្លប់ឈឹងនៅកន្លែងកើតហេតុតែម្ដងហើយក្រោយពេលកើតហេតុគឺជន់បង្កបានយកកំបិតឆោគម្រាមអ្នកជិតខាងថាបើសិនជាមកជួយស្ត្រីរងគ្រោះចាបើ
ចាប្រសិនបើមកជួយស្ត្រីរងគ្រោះរហូតដល់ផ្អើលអ្នកភូមិដែលសមត្ថកិច្ចនោះគឺជុំនឹងក៏រួមជាមួយនឹងចាគឺគម្រាមទៅខាងបងប្អូនប្រជាពលរដ្ឋនៅខាងនឹងហើយបន្ទាប់ពីគម្រាមនឹងហើយគឺជុំបង្កក៏បានរត់រិចខ្លួនទៅតែម្ដងគឺបន្សល់ទុកនាងនាជាសង្សារនឹងដេកសន្លប់នៅក្នុងធ្លុកឈាមហើយជុំរងគ្រោះក៏ត្រូវបានរថយន្តសង្គ្រោះរបស់អង្គភាព711កងពលទ័ពលេខ70ដឹកបញ្ជូនទៅមន្ទីរពេទ្យព្រះកុសុមៈហើយដែលឡែកជុំបង្កក៏ត្រូវបានសមត្ថកិច្ចតាមស្វែងរកគឺយកមកសាក់សួរនាំចានេះករណីផឹកស្រវឹងគឺស្រាស6លីត្រចាហើយដោយសារតែចេះតែលើកដៃរួចដែរបាទចាគឺរឿងមិនគួរឲ្យកើតផងដោយសារតែរឿងបិទក្រៅអូខេគ្រាន់តែបិទប៉ុណ្ណឹងយើងអាចបើកជ្រៀងម្ដងទៀតបានមិនគួរណាមកវាយមនុស្សដល់ថ្នាក់ហ្នឹងចាលោកអ្នកឥឡូវនេះបន្តទៅគ្រោះថ្នាក់ចរាចរណ៍វិញម្ដងគឺរថយន្តតាក់ស៊ីហ្នឹងបើកបុករមាក់ដឹកទំនិញបណ្ដាលឲ្យរងរបួសធ្ងន់ម្នាក់គឺកើតឡើងគ្រោះថ្នាក់ចរាចរណ៍នេះគឺកើតឡើងរវាងរថយន្តតាក់ស៊ីបើកបុករមាក់បណ្ដាលឲ្យបរិសម្នាក់ហ្នឹងគឺគាត់របួសបាក់ផ្លូវស្ដាំគឺអ្នកបើកហើយអ្នកបើកបរិជននឹងគឺរត់គេចខ្លួនបាត់តែម្ដងហេតុការណ៍នេះកើតឡើងកាលពីវេលាម៉ោង 11:15 នាទីយប់ថ្ងៃទី5កុម្ភៈនៅលើកំណាត់ផ្លូវជាតិលេខ4នៅក្នុងភូមិអូដឹមសង្កាត់ចំចៅខណ្ឌពោធិ៍សែនជ័យហើយជនរងគ្រោះមានឈ្មោះថាមុនចន្ទនីភេទប្រុសអាយុ36ឆ្នាំប្រកបរបរទិញលក់សម្បកកង់រថយន្តចាស់ចាស់មានប្រពន្ធឈ្មោះថាហេងសុកនីមអាយុ53ឆ្នាំមុខរបរគឺជាកម្មការិនីរោងចក្រនឹងមានកូន4នាក់នៅក្នុងបន្ទុកគ្រួសាររស់នៅភូមិត្រពាំងត្រឡាប់ឃុំសំណងលើសង្កាត់ស្រុកអង្គស្នួលខេត្តកណ្ដាលហើយប្រភពព័ត៌មាននៅកន្លែងកាត់ហេតុគឺបានដឹងថាមុនពេលកាត់ហេតុនឹងមានរថយន្តតាក់ស៊ីម៉ាកកាមេរ៉ាឆ្លាំប៉ោះស្លែបើកបរនៅក្នុងល្បឿនលឿនពីលេខទៅកើតចំណែករមាក់ដឹកទំនិញបើកបរនៅក្នុងទិសដៅច្រាសគ្នាហើយមកដល់ចំណុចកាត់ហេតុនឹងរថយន្តគឺរេចង្កូតទៅបុកនឹងម៉ូតូរមាក់ពេញទំហឹងចំពីមុខលាន់ដោយរន្ទះធ្វើឲ្យម៉ូតូនឹងខ្ទាតចេញពីរមាក់បណ្ដាលឲ្យអ្នកបើកបរម៉ូតូរមាក់នឹងរងរបួសបាក់ផ្លូវខាងស្ដាំចំណែកអ្នកបើកបររថយន្តនឹងគេចខ្លួនបាត់តែម្ដងហើយក្រោយពេលកាត់ហាត់ជនរងគ្រោះត្រូវបានរថយន្តសង្គ្រោះរបស់អង្គភាព711ដឹកបញ្ជូនទៅមន្ទីរពេទ្យព្រះកុសុមៈដោយឡែករថយន្តនឹងម៉ូតូរមាក់ដែលរងការខូចខាតបន្ទាប់ពីសមត្ថកិច្ចជំនាញធ្វើការវិញរួចក៏នាំយកទៅរក្សាទុកនៅការិយាល័យចរាចរណ៍ផ្លូវគោកនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញរងចាំការដោះស្រាយគ្នានៅពេលក្រោយជាបន្តចា៎បាទនេះគឺបញ្ហាគ្រោះថ្នាក់ចរាចរណ៍ដែលកើតឡើងនៅពេលយប់ដោយសារតែជាតិស្រវឹងបាទបាទយើងបន្តព័ត៌មានមួយទៀតគឺតកតូននឹងខត់ស្ត្រីទៅសួរសុខទុក្ខពីរដ្ឋជនគឺលាក់គ្រឿងញៀននៅក្នុងស្កក្របបាទនេះគឺជាបច្ចេកទេសថ្មីមួយទៀតហើយដែលអ្នកទៅសួរសុខទុក្ខអ្នកទោះបើជាយកគ្រឿងញៀនទៅលក់នៅក្នុងពន្ធនាគារទៅវិញបាទយើងឃើញថាស្ត្រីមានទៅសួរសុខទុក្ខបងធូរដែលជាប់ពន្ធនាគារលាក់ថ្នាំញៀននៅក្នុងស្កក្របត្រូវបានមន្ត្រីអនុរិយពន្ធនាគារឆែកឆេររកឃើញធ្វើការខាត់ខ្លួនពីបាត់ជួញដូរថ្នាំញៀននៅក្នុងពន្ធនាគារព្រៃសហើយការនេះបានកើតឡើងនៅវេលាម៉ោង 3:40 នាទីរសៀលថ្ងៃទី5ខែកុម្ភៈឆ្នាំ2014នៅមជ្ឈមណ្ឌលកែប្រែទី1ស្ថិតនៅក្នុងភូមិកំរៀងសង្កាត់ព្រៃវែងខណ្ឌដង្កោប្រពន្ធព័ត៌មានពីមន្ត្រីអនុរិយពន្ធនាគារមណ្ឌលកែប្រែទី1បាននិយាយដឹងថាមុនពេលកើតហេតុស្ត្រីឈ្មោះថាច័ន្ទស៊ីធឿនអាយុ42ឆ្នាំមុខរបរជាអ្នកលក់កាហ្វេមានទីលំនៅនៅភូមិព្រែកតាម៉ាប់ឃុំតាលុនស្រុកស្អាងខេត្តកណ្ដាលបានជិះម៉ូតូឌុបមកសុំបំពេញបែបបទសួរសុខទុក្ខបងធូរដែលមានឈ្មោះថាមួយសំរងភេទប្រុសដែលជាប់ពន្ធនាគារនៅមជ្ឈមណ្ឌលកែប្រែទី1កាលពីថ្ងៃទី20ខែធ្នូឆ្នាំ2013ពីបាត់លួចដែលមានស្ថានទងន់ទោសប្រពន្ធព័រមានដដែលបានបន្តទៀតថាបន្ទាប់ពីបំពេញបែបបទរួចហើយខាងមន្ត្រីអនុរិយបានសុំធ្វើការឆែកឆេរថងមានសាច់ជ្រូកកន្លះគីឡូសាប៊ូ2ដុំអាវយឺត2ស្ករក្របចំនួន9ក្របប៉ុន្តែស្ករក្របមានទ្រង់ទ្រាយខុសពីធម្មតាទើបខាងមន្ត្រីពន្ធនាគារហែកឆែកមើលត្រួតពិនិត្យមើលក៏ឃើញមកតកលាក់នៅក្នុងស្ករក្របចំនួន3ក្របតូចៗទើបធ្វើការខត់ខ្លួនតែម្ដងតាមការសារភាពពីស្ត្រីជាប់ចោតបានឲ្យដឹងថាមុនពេលកើតហេតុបងធូររបស់គាត់មានឈ្មោះថាមួយសំរងបានទូរស័ព្ទប្រាប់ថាអត់មានអីហូបទេសូមឲ្យទិញសាច់ជ្រូកកន្លះគីឡូអាយុ2និងសាប៊ូដុំយកមកឲ្យគាត់ផងទើបទិញយកមកផ្ញើស្ត្រីជនសង្ស័យជួញដូរគ្រឿងញៀនត្រូវបានមន្ត្រីពន្ធនាគារខាត់ខ្លួនប្រគល់ឲ្យនគរបាលខណ្ឌដង្កោយកទៅសាកសួរនិងកសាងសំណុំរឿងទៅតាមច្បាប់មន្ត្រីពន្ធនាគារព្រៃសរក៏បានបញ្ជាក់ផងដែរថាកន្លងមកអ្នកទៅសួរសុខទុក្ខពីរដ្ឋជនបានលួចលាក់បន្លំសារធាតុញៀនតាមគ្រប់រូបភាពទាំងអស់ពីលាក់ក្នុងអាវក្នុងស្បែកជើងនិងក្នុងម្ហូបអាហារជាដើមទោះបីយ៉ាងណាក៏ដោយក៏មានការត្រួតពិនិត្យតឹងតែងក៏នៅជនសង្ស័យនៅតែប្រើប្រាស់គ្រប់រូបភាពលាក់យកចូលទៅឲ្យប្រជាជនប្រើប្រាស់តតែបានចា៎បាទ
នៅពេលដែលចាប់បានហើយគាត់ចាំបាច់យំធ្វើអីបាននៅក្នុងមណ្ឌលអប់រំកាយប្រែហ្នឹងគឺគេដើម្បីអប់រំមនុស្សដែលធ្លាប់ធ្វើខុសពីមុនឲ្យទៅជាល្អក៏ប៉ុន្តែនេះគឺយកចូលទៅកន្លែងហ្នឹងតែម្ដងគឺបន្ថែមទោសជាទៅមុនទៅទៀតចាលោកអ្នកឥឡូវនេះយើងខ្ញុំតាពីអ្នកសុំសម្រាប់មួយផ្លែតសិនហើយយើងនឹងបន្តព័ត៌មាននៅវគ្គក្រោយជាបន្តទៀត